សេចក្តីប្រកាសព័ត៌មានកម្ពុជាតវ៉ាយ៉ាងខ្លាំងចំពោះការរំលោភបំពានជាបន្តបន្ទាប់របស់ថៃលើអធិបតេយ្យនិងបូរណភាពទឹកដីកម្ពុជារាជរដ្ឋាភិបាលកម្ពុជាសូមធ្វើការតវ៉ាជំទាស់ជាផ្លូវការចំពោះការបន្តរំលោភបំពានរបស់ថៃលើអធិបតេយ្យនិងបូរណភាពទឹកដីរបស់កម្ពុជានៅក្នុងតំបន់ដែលកងកម្លាំងប្រដាប់អាវុធថៃបានកាន់កាប់ដោយខុសច្បាប់ចាប់តាំងពីឆ្នាំមុនមកនៅចន្លោះថ្ងៃទី18ដល់ថ្ងៃទី22ខែមិថុនាឆ្នាំ2026ក្រុមការងារវាស់វែងដីធ្លីថៃមួយក្រុមរួមជាមួយប្រជាពលរដ្ឋថៃប្រមាណ25នាក់និងយានយន្តចំនួន9គ្រឿងអមដំណើរបានចុះវាស់វែងដីធ្លីនិងបោះបង្គោលព្រំដីនៅតំបន់ភូមិជោគជ័យឃុំអូ3ជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យតាមកំណត់ខ្សែព្រំដែនចន្លោះបង្គោលលេខ46និង47រាជរដ្ឋាភិបាលកម្ពុជាសូមតវ៉ាជំទាស់យ៉ាងដាច់អហង្ការចំពោះសកម្មភាពខាងលើដែលរំលោភបំពានយ៉ាងច្បាស់លើមាត្រា5នៃអនុសារណៈនៃការយោគយល់គ្នាឆ្នាំ2000 MOU ឆ្នាំ2000រវាងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រថៃស្ដីពីការវាស់វែងនិងខណ្ឌសីមាព្រំដែនគោកនិងបែបបទបច្ចេកទេសឆ្នាំ2003 TOR 2003ក៏ដូចជាកំណត់ហេតុនៃកិច្ចប្រជុំពិសេសរបស់គណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC ចុះថ្ងៃទី22ខែតុលាឆ្នាំ2025នៅខេត្តចន្ទបុរីប្រទេសថៃសកម្មភាពទាំងនេះក៏ជាការបំពានលើចំណុចទី1វិធានការកាត់បន្ថយភាពតានតឹងនៃសេចក្តីប្រកាសរួមនៃកិច្ចប្រជុំពិសេសលើកទី3របស់គណៈកម្មាធិការព្រំដែនទូទៅ GBC ចុះថ្ងៃទី27ខែធ្នូឆ្នាំ2025ដែលភាគីទាំងពីរបានឯកភាពគ្នាប្រគល់ភារកិច្ចជូនគណៈកម្មការចម្រុះខណ្ឌសីមាព្រំដែនគោក JBC ដើម្បីបន្តការងារវាស់វែងនិងបោះបង្គោលព្រំដែនឲ្យបានឆាប់បំផុតស្របតាមកិច្ចព្រមព្រៀងដែលមានស្រាប់រវាងប្រទេសទាំងពីរកម្ពុជាមិនទទួលស្គាល់ជាដាច់ខាតនៅខ្សែព្រំដែនឬការទាមទារទឹកដីជាឯកតោភាគីរបស់ថៃឡើយនិងសូមបញ្ជាក់ថាសកម្មភាពថ្មីៗនេះនឹងមិនប៉ះពាល់ដល់សិទ្ធិស្របច្បាប់ឬជំហររបស់កម្ពុជាទាក់ទងនឹងខ្សែបន្ទាត់ព្រំដែនអន្តរជាតិរបស់ខ្លួនឡើយរាជរដ្ឋាភិបាលកម្ពុជាទាមទារឲ្យប្រទេសថៃបញ្ឈប់ជាបន្ទាន់នៅរាល់សកម្មភាពខុសច្បាប់ទាំងនេះបញ្ឈប់រាល់សកម្មភាពជាឯកតោភាគីហើយត្រូវធ្វើការដើម្បីបន្ធូរបន្ថយភាពតានតឹងលើកកម្ពស់ទំនុកចិត្តគ្នាទៅវិញទៅមកព្រមទាំងរក្សាសន្តិភាពនិងភាពជាអ្នកជិតខាងល្អតាមបណ្ដោយព្រំដែនរវាងប្រទេសទាំងពីរកម្ពុជាបញ្ជាក់ជាថ្មីនៅការបដិញ្ញាចិត្តឥតងាករេរបស់ខ្លួនក្នុងការដោះស្រាយជម្លោះព្រំដែនជាមួយប្រទេសថៃក៏ដូចជាជាមួយប្រទេសជិតខាងទាំងអស់តាមមធ្យោបាយសន្តិវិធីស្របតាមច្បាប់អន្តរជាតិនិងកិច្ចព្រមព្រៀងទ្វេភាគីដែលមានស្រាប់ដោយប្រកាន់ខ្ជាប់នៅជំហរជាគោលការណ៍ថាបន្ទាត់ព្រំដែនមិនត្រូវផ្លាស់ប្ដូរដោយប្រើកម្លាំងនោះឡើយថ្ងៃពុធ10កើតខែបឋមសាទឆ្នាំមមីអត្តស័កពុទ្ធសករាជ2570រាជធានីភ្នំពេញថ្ងៃទី24ខែមិថុនាឆ្នាំ2026